បាទ Nissan Frontier 01ប៉ុង2ពណ៌សបាទចូលស្តុកថ្មីក្តៅក្តៅថ្មីណាពុកម៉ែបងប្អូនបាទនេះ01ដែលថ្មីខ្ចីណាពុកម៉ែបងប្អូនបាទលេងជាគៀងគុជអីឲ្យមកចប់ពុកម៉ែបងប្អូនអាចទិញជាលុយសុទ្ធក៏បានវៃដូក៏បាន រំលោះអត់លុយកក់ក៏បានបាទរំលោះថតតែតាក់ញៀនបានភ្ជាប់មកជាមួយស្បត់កណាត់ស្ភៅគូសាឆាតចូល page ឥឡូវនេះតម្លាក់លេខទូរស័ព្ទពីក្រោមពុកម៉ែបងប្អូនអាចរំលោះបានបាទនេះបាទថាស្អាតត្មងពុកម៉ែបងប្អូនបាទនេះប៉ុង2កាពីតាណាពុកម៉ែបងប្អូនបាទក្នុងក្រៅមុខក្រោយពុកកៅអីអីគឺថាស្អាតភ្លឹងពុកម៉ែបងប្អូនបាទតលាយបាទបាទនេះមើលពីក្រៅគេថាអែមពុកម៉ែបងប្អូនបាទដាក់រំលេចនៅអក្សរ front តែអក្សរអង់គ្លេសពីក្រៅវាស្អាតណាបងប្អូនបាទយ៉ាន់កង់អីគេថាស្អាតទាំងអស់ពុកម៉ែបងប្អូនបាទចឹងពុកម៉ែបងប្អូនដែលចាប់អារម្មណ៍មកគ្រឿងនេះបាទអាច call សាកសួរនៅលើលេខ3ខ្សែនៅលើវីដេអូក៏បានបាទឬក៏chat ចូលក្នុង page ឬក៏តាម Telegram លេខ3ខ្សែនៅលើវីដេអូបាទតានីថាស្អាតបាទមួយគ្រឿងនេះគឺថាស្អាតខ្ចីត្មងបាទទិញដាច់វៃដូរំលោះបានទូទាំង25រាជធានីខេត្តបាទទីតាំងឃ្លៀងយើងនៅភូមិតាពាំងវែងសង្កាត់សយើក្រុងស្ទឹងសែនទីរួមខេត្តកំពង់ធំផ្លូវជាតិលេខ6បាទហើយនេះជាទស្សនភាពឡានយើងមានច្រើននៅឃ្លៀងបាទ។